ស <rul> ោមស្វាកុមលោកណានៀងនិងប្រិមិតចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះកម្ពីសញ្ញាថ្មីយឿងកំពុងសិក្សាកាន់កម្ពីទី2របស់លោកពេត្រុសលោកអ្នកជ្រៀបហើយគូលបំងនៅសម្បត្តិទី2នេះគឺដាស់ទឿនគ្រិះបរិសាទ កំឲយបណ្ដ oi ខ្លួនទៅតាមស្នេហបុងរៀនคล้ายคลายបញ្ជាក់អំពីដ ாம் គណាត់នៃបទគម្ពីរការឆ្លើយតបជាពួកអន្នាក់ដែលមួយងាយគ្រិបបស័តអអំពីការដែលគេទន្ទឹងរង់ចាំព្រះមជាចៀងត្រឡប់មកវិញហើយហេតុដែលព្រះយេស៊ូមិនទាន់បានយាងមកដោយសារព្រះអង្គមានផាតិឥតធមត់ជាពុទ្ធមនុស្សមានបាបដោយទុកឱកាសឲ្យមនុស្សជាច្រើនបានប្រែចិត្តដើម្បីឲ្យបានសង្គ្រោះសូមបន្តសិក្សាក្នុងគម្ពីរនេះជាមួយខ្ញុំបន្តទៅមេរៀនទី3 ប័ត្រគម្ពីរយ៉ូហាន2ពេត្រុសចម្ពោះ2ពពកដែលគ្មានភ្លៀងនៅក្នុងពីយ៉ូហានចម្ពោះ2យើងរៀនអំពីរបៀបដែលកំពុងទំនាញនៃពន្លឺរបស់ព្រះយេស៊ូវគ្រីស្ទស្រូបទៀនមនុស្សចាញ់ពីលោកីហើយបែកមករោគព្រះជាម្ចាស់ប៉ុន្តែក៏មានកំពុងទំនាញមួយទៀតដែលទៀនលោកីចាញ់ពីព្រះបន្ទូលរបស់ព្រះផងដែរនៅក្នុងសញ្ញាចាស់ពួកហៅរ៉ាคล้ายៗបានទៀនមនុស្សចាញ់ពីព្រះប៉ុន្តែសបថ្ងៃ គឺជាពួកគ្រូខ្លែងខ្លាយដែលបង្កគ្រោះថ្នាក់ដល់យើងគ្រូខ្លែងខ្លាយស្គាល់ស្ដីពិតប៉ុន្តែគេមានចេតនានិយាយកុហកសម្រាប់គោលបំណងណាមួយប្រហែលសម្រាប់គោលបំណងលុយកាក់ឬហេតុផលអាត្មានិយមឬដើម្បីផ្គាប់ចិត្តមនុស្សជាដើមគ្រូបង្រៀនជាច្រើនសពថ្ងៃមានចេតនាបង្រៀនស្ដីខុសឆ្គងចេញវិនិច្ឆ័យដល់ប៉ាដេសិតកិច្ចការប្រុសលួសរបស់ព្រះយេស៊ូគ្រីស្ទពួកគេអះអាងថាខ្លួនជាគ្រីបរិបត្តិ ខ ائم ទាំងប្រព្រឹត្តដោយជាសមាជិកនៃក្រមចំណុំទៀតផងប៉ុន្តែពួកគេជាមនុស្សមានពុតគ្រូខ្លះបង្រៀនស្ដីខុសឆ្គងទាំងមិនដឹងខ្លួនពួកគេជឿឬអ வை ដែលពួកគេកំពុងតែបង្រៀនទោះបីជាស្ដីខុសឆ្គងក៏ដោយគ្រូខ្លាំងខ្លៃខ្លះទៀតបង្រៀនអំពីគុណលទ្ធិពិតប្រកបខ្លះស្ដីបង្រៀនខុសឆ្គងជាធម្មតាមានស្ដីពិតខ្លះនៅក្នុងនោះដែលធ្វើឲ្យស្ដីបង្រៀននោះក្រោះធណៈ10000ដង លឺជាងប្រសិនបើគីបង្រៀនខុស100%ពួកចចដែរពាក់ស្បែកជៀមទាំងនេះនិងបំលែងវងជៀមឲ្យធ្វើឲ្យជៀមរត់ខ្ចាត់ខ្ចាយសូមមើលមកថៃជំពូក7ខ15និងកិច្ចការជំពូក20ខ29គួរឲ្យសក្ដានអ្នកដើរតាមខ្លាញ់ខ្ល្លៃខ្លះជួយចិត្តដើរតាមគ្រូខ្លាញ់ខ្ល្លៃពួកគេស្វែងរកអ្នកណាដែលអធិប្បាយអ្វីដែលគេជឿឲ្យពួកគេព្រមឲ្យអ្នកនោះបញ្ឆោតខ្លួន ព្រះជាម្ចាស់នឹងຈັດការជាមួយពួកគ្រូក្លែងក្លាយទាំងនេះនៅថ្ងៃមួយយឺមមើលទៅហាក់ដូចជាឃើញថាព្រះអង្គមិនធ្វើអ្វីច րան ទេសប្ដងថ្ងៃប៉ុន្តែព្រះអង្គដឹងហើយទ្រង់នឹងមិនបណ្ដោយឲ្យការនេះកាត់ឡើងដោយមិនដោះស្រាយនោះឡើយកាលពីអតីតកាលមានការបោះបង់ចំណេះរੂចមកហើយដំបងពួកទេវតាដែលបានធ្វើបាបចំពោះ២ខ4ជាក្រុមមួយយ៉ាងច្បាស់អំពីរបៀបដែលអរិយធម៌ការ គំរូទី2គឺជាមនុស្សនៅសម័យរបស់លោកនោះអេជាគំរូមួយអំពីប្រព័ន្ធលោកីដែលប្រឆាំងនឹងព្រះហើយគំរូទី3គឺការប្រែខ្លាយក្រុងសិដមមិនក្រុងកុមារឲ្យខ្លាយជាផេះហើយនេះជាគំរូអំពីសច្ចឈាមព្រះជាម្ចាស់បាននាំឲ្យមានជំនុនជនលិចពិភពលោកដែលមិនកាត់ខ្លាច់ព្រះមនុស្សទាំងនេះមានរឹកពីដោយជាអ្នកកាន់សាសនាតែបោះបង់ចោលព្រះដល់បិទ្ធនឹងមានប្រជិនរស់ពួកគេបានរស់នៅ ហើយដូចជ <us> ាគ្មានព្រះតល <musemas> ់តែសោះពួកគីជាមនុស្សតឹងច្បាប់ប្រព្រឹត្តអំពើសាហាវឃោឃៅហើយព្រះបានយាងជូនមកនៅក្នុងការជំនុំជម្រះរបស់ព្រះអង្គព្រះវិជាបានមានព្រះដម្រេះរួចហើយអំពីអ្វីដែលកាត់ឡើងនៅពេលអនាគតហើយការជំនុំជម្រះរបស់ព្រះអង្គបានសំដែងឲ្យឃើញអំពីការយកចិត្តទុកដាក់និងការគោរពរបស់ព្រះអង្គចំពោះជីវិតមនុស្សដែលព្រះអង្គបានបង្កើតមកបន្ទាប់មកលោកពេត្រុស រំលឹកពីរបៀបដែលព្រះបានជំនុំជម្រះក្រុងសូដុំនិងក្រុងគំរាដែលប្រជាជននៃក្រុងទាំងនេះឆ្លក់វងវែងនឹងការប្រឡាញ់ភេទដូចគ្នាដែលផ្ទុយនឹងគោលបំណងដើមខាងព្រះភិទ្ធដែលព្រះបានបង្កាត់មកសម្រាប់មនុស្សសុំមើលលោកក្បတ်ចំពុក1ខ28និងចំពុក2ខ24និស័យចាស់របស់យើងបង្ហាញចិញនៅក្នុងអេរៀបតអាក្រក់របស់យើងការធ្វើឲ្យអំពើបែបនេះទៅជារឿងស្រប់ច្បាប់ មិនបានបន្ថែមស្ដេចថ្លៃធ្នូទៅលើអង្គើអក្រក់បែបនេះឡើយការផ្លាស់ប្ដូរការរួមពលនេះឲ្យខុសពីរបៀបធម្មតាវាត្រូវតែមានទូសរបស់វាដែលជាមិនផុតសូមមើលរមច ኩ កមួយខ18ដល់ខ32តោះយើងរៀនឲ្យដឹងអំពីគម្ពីរអក្រក់នេះសពថ្ងៃចំនួនឲ្យការធ្លាក់ចូលទៅក្នុងវិញ្ញាណដល់ណេះទៀតចូលយើងរក្សាឲ្យនៅតែមានវិញ្ញាណនៃការបន្តៀបខ្លួននៅខាងមុខយើង រស់អំណត់បែបនេះហើយដែលនាំឲ្យមនុស្សប្រព្រឹត្តអំពើបែបនោះយើងអាចបង្វែរអំពើអាក្រក់នេះទៅព្រះអស់អ្នកដែលស្អុយរលួយដោយសាសលោកីនឹងត្រូវវិនាសនៅក្នុងសេចក្តីពុករលួយរបស់ខ្លួនសម្បកក្រៅមើលទៅដូចជាគេគោរពប្រតិបត្តិសាសនាជាខ្លាំងប៉ុន្តែចិត្តរបស់គេនៅតែមិនត្រឹមត្រូវជាមួយព្រះដោះដាលក្រៅតែពីការប່າຍតរោគព្រះយេស៊ូគ្រីស្ទដោយជំនឿគេមិនអាចធ្វើអ្វីដើម្បីដោះស្រាយអំពីកានិបានឡើយ នៅពេលមនុស្សគិតខុសគេក៏នឹងប្រព្រឹត្តខុសដែរគ្រូខ្លែងខ្លាយទាំងនេះប្រៀបដូចជាអណ្ដូងដែលគ្មានទឹកនិងជាពពកដែលល្អតែអត់ភ្លៀងវាមើលទៅគួរឲ្យរំភើបពេលគេសម្ដែងនៅលើឆាកប៉ុន្តែគ្មានទឹកនៅក្នុងអណ្ដូងហើយគ្មានភ្លៀងនៅក្នុងពពកសពថ្ងៃមនុស្សកំពុងតែស្រိတ်ក្លៀនព្រះបន្ទូលរបស់ព្រះតែពួកគេបែរជាបដិសេធមិនទទួលយកទឹកដែលសង្គ្រោះជីវិតរបស់គេទៅវិញ លោក២ត្រូវដោះស្រាយយ៉ាងពិសេសជាមួយនឹងពួកគ្រូคล้ายคล้ายដែលកំពុងតែលោបលួចចូលមកហើយបង្រៀនគុលទ្ធិខុសឆ្គងផ្ទុយនឹងព្រះបន្ទូលរបស់ព្រះពួកគេបំភ្លៃសេចក្តីពិតរបស់ព្រះដើម្បីប្រយ៉ាយផ្ទាល់ខ្លួនរបស់គេពួកគេលឹកដំកើងខ្លួនឯងជាជាងលឹកដំកើងព្រះយេស៊ូគ្រីស្ទពួកគេយកព្រះបន្ទូលនៃព្រះបញ្ចូលទៅក្នុងសារផ្ទាល់ខ្លួនរបស់គេហើយប្រាស្រ័យសម្រាប់ជាអត្តបទអំណះអំណាងបន្តិចបន្តួចថ្ងៃមួយព្រះជាម្ចាស់ នៅលៀតត្រដាងអង្គើទាំងនោះនៅពេលចំណំជំរះចំពោះពួកគេវាប្រសើរជាងព្រោះតែពួកគេមិនបានស្គាល់ផ្លូវនៅ serverId សុចរិតជាជាងដែលបានស្គាល់ហើយរួចបែរចេញពីដំណឹងល្អមិនត្រូវព្យាយាមតយុទ្ធជាមួយពួកគ្រូคลែងคล้ายទាំងនេះទេប៉ុន្តែត្រូវលៀតត្រដាងអង្គើទាំងនោះពេលលោកអ្នកដើរនៅក្នុងស្តីពិតមេរិតបន្ទាប់គឺលោកបេត្រុសបង្ហាញពិភព3មកតែ1 សូមអរគុណលោកនេនៀងនិងព្រៃមិត្តដែលបានតាមដានស្ដាប់នាយកសិក្សាខ្លីៗក្នុងព្រែកកម្ពីសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រើរថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកកម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube នឹងទាញយកសម្លេងនឹងមេរៀនពីកេហតទំព័រឬ mobile app របស់វិទ្យុក្រសាសបានផងដែរដោយលោកអ្នកគ្រាន់តែវាយជា as www.familyfm.org សូមអរគុណសូមព្រះប្រទានពរ